ពលរដ្ឋពេញចិត្តនឹងក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានឃុំឈិនឡើងដែលបានចូលរួមដោះស្រាយបញ្ហាសំណុំពរនិងលើកកម្ពស់សេវាសាធារណៈនៅមូលដ្ឋានបានល្អប្រសើរប្រជាពលរដ្ឋនៅឃុំឈិនឡើងស្រុកសាមគ្គីមានជ័យបានបង្ហាញពីការពេញចិត្តយ៉ាងខ្លាំងចំពោះក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋាននៃឃុំឈិនឡើងដែលបានចូលរួមដោះស្រាយនៅគ្រប់បញ្ហានិងសំណុំពរប្រជាពលរដ្ឋ និងបានជំរុញលើកកម្ពស់នៃការផ្ដល់សេវាសាធារណៈជូនប្រជាពលរដ្ឋបានទាន់ពេលវេលាតាមរយៈនៃការយកចិត្តទុកដាក់របស់ក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានឃុំឈិនឡើងបានធ្វើឲ្យឃុំមួយនេះកាន់តែមានការរីកចម្រើនមានសុខសុវត្ថិភាពប្រជាពលរដ្ឋរស់នៅដោយគ្មានការព្រួយបារម្ភដែលធ្វើឲ្យជីវភាពរបស់ប្រជាពលរដ្ឋកាន់តែមានភាពប្រសើរឡើងតាមរយៈនៃការពង្រីកមុខរបរនិងប្រកបរបរចិញ្ចឹមជីវិតនៅក្នុងមូលដ្ឋាន អ្វីដែលប្រជាពលរដ្ឋកាន់តែរីករាយបន្ថែមទៅនោះគឺការគ្រប់គ្រងនិងជំរុញដល់ថ្នាក់រដ្ឋបាលមូលដ្ឋានក្នុងការផ្ដល់សេវាតម្រូវការជូនប្រជាពលរដ្ឋទាន់ពេលវេលាដូចជាការធ្វើអត្តសញ្ញាណប័ណ្ណសិភៅគ្រួសារសំបុត្រកំណើតសំបុត្រអាពាហ៍ពិពាហ៍សំបុត្រមរណភាពនិងសេវាផ្សេងទៀតជាច្រើនផងដែរអបងចំណុចហ្នឹងគឺល្អបាទដោយសារក្នុងមូលដ្ឋានយើងឥឡូវដោយសារបានឲ្យដំកត់ចុះផ្ទាល់ឲ្យគាត់បានទុកល
ានស្រុកកណាតរបស់គូសានេះគឺបានល្អបងបាទអញ្ចឹងហើយបានយើងដោយសារបានលោកគាត់ដូចថាគាត់បង្រឹងក្រមការងាររបស់គាត់បងបាទដោយសារអញ្ចឹងហើយហើយយើងក៏ទៅធ្វើតាមទៅតាមនឹងទៅគឺវារលូនអញ្ចឹងតទៅពីប្រជាពលរដ្ឋយើងធ្វើគឺវាលឿនបាទតញ្ញានបានស្រុកកណាតរបស់គូសាបាទអញ្ចឹងលឿនបងបាទអរគុណបាទហើយទៀតអាយដំខូលីគាត់ជាប្រធានក្រុមការងារដែលថ្នាក់ខេត្តដែលចុះជួយក្នុងឃុំជាឡើងយើងនេះក៏ប្រជាពលរដ្ឋយើងវាងាយស្រួលក្នុងថាតាំងពីធ្វើសភើគូសាក៏ដូចជាអតសញ្ញាណបានបាទហើយធ្វើបានតាន់ពីវេលាទៅនឹងអាយដំខូលីដែលគាត់មកកាន់ការងារនៅទីនេះឃើញថាប្រជាពលរដ្ឋហ្នឹងឃើញថាមានការទទួលការសម្របសម្រួលបានច្រើនមកតាក់ទងទៅនឹងការគេហៅថាជួយនៅពេលដែលប្រជាពលរដ្ឋជួបបញ្ហាជាមួយនឹងគ្រោះមហន្តរាយកើតឡើងណាបាទអញ្ចឹងឃើញថាគាត់ហ្នឹងមានចំណាត់ការព្រមព្រៀងអញ្ចឹងប្រជាពលរដ្ឋហ្នឹងក៏គាត់សប្បាយចិត្តនឹងទទួលនៅសេវារបស់គាត់ហើយម្យ៉ាងទៀតហ្នឹងក៏អាចនឹងសម្រួលនៅជីវភាពរបស់គាត់នឹងបានល្អដែរការងារដែលគាត់ចុះមកនេះពីទី1គឺជំរុញខាងអតញ្ញាណបានអញ្ចឹងបើអតញ្ញាណបាននេះបើកាលណាមានប្រជាពលរដ្ឋបាត់ឬក៏យើងដាក់ពាក្យដកអីវាលះបានមកឃុំឈិនឡាំងគឺជាឃុំមួយនៅតំបន់ដាច់ស្រយាលដែលកន្លងមកឃុំមួយនេះជួបការលំបាកពុំសូវមានការអភិវឌ្ឍនោះទេដោយមូលដ្ឋានឃុំនេះជាតំបន់សមរភូមិប៉ុន្តែក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលដែលមានសម្ដេចហ៊ុនសែនជាស្ថាបនិកសន្តិភាពបានផ្លាស់ប្រែពីតំបន់សមរភូមិទៅជាកន្លែងដែលមានការអភិវឌ្ឍដូចជាហេដ្ឋារចនាសម្ព័ន្ធប្រព័ន្ធធារាសាស្ត្រស្ពានផ្លូវសាលារៀនមណ្ឌលសុខភាពតាមរយៈនៃការអភិវឌ្ឍដ៏ឆាប់រហ័សនេះបានធ្វើឲ្យជីវភាពរបស់ប្រជាពលរដ្ឋមានភាពទូទាត់ប្រសើរឡើងឆ្លើយតបបានតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលលើការជួយរួមកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋនៅមូលដ្ឋានប្រជាពលរដ្ឋឥឡូវគាត់និយាយទៅថារៀងធូរធារជាងមុនអញ្ចឹងបាទបាទធូរធារជាងមុនហើយគាត់នឹងក៏មុខរបរអីផ្សេងផ្សេងទៅវាអាចដំណើរការទៅមុខបាទក្នុងឃុំក៏ដូចក្នុងភូមិខ្ញុំហ្នឹងកាលពីមុនគឺគាត់វាមានការខ្វះខាតច្រើនអញ្ចឹងណាបាទមកទល់បច្ចុប្បន្ននេះបានរាជរដ្ឋាភិបាលយើងក៏ដូចជាអាយដាមខូលីដែលបានអញ្ជើញចុះមកធ្វើជាក្រុមការងារជួយឃុំឈានឡើងហ្នឹងក៏ដូចជាក្រុមការងារទាំងអស់ដែលបានជួយតាមភូមិគ្រប់ភូមិទាំង9ភូមិរបស់ឃុំឈានឡើងហ្នឹងបានឥឡូវប្រជាពលរដ្ឋយើងមានការងារធ្វើច្រើនយ៉ាងណាដូចជាបាទមានរោងចក្រអញ្ចឹងទៅបាទអ្នកខ្លះធ្វើការសំណង់បាទហើយប្រជាជនយើងអាចខនធូរធារច្រើនឥឡូវយើងមើលប្រជាជនតាមភូមិយើងឥឡូវនេះមានផ្ទះសំបែងក៏គួសមតែសំរុបមកគឺល្អណាស់ទុំបាទការអភិវឌ្ឍរបស់ឃុំឈិនឡាំងនេះពេលនេះគឺมันអាចខ្វះបានពីការចូលរួមរបស់ក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានឃុំឈិនឡាំងដែលបានចូលរួមគ្រប់គ្រងរិះរកគ្រប់បទបាយរួមគ្នាគិតរួមគ្នាធ្វើក្នុងការសិក្សាស្រាវជ្រាវធ្វើយ៉ាងណាឲ្យឃុំមួយនេះមានការអភិវឌ្ឍយ៉ាងឆាប់រហ័សក្រៅមលុបនៃសន្តិភាព